សូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រជាទីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីជាទីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅអាយដមកតនីតិកោសលបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាជាទីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅសម្ដេចអាយដមជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រអាយដមលោកជំទាវអាយអគ្គរាជទូតអាយអគ្គរដ្ឋទូតភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិលោកស្រីដែលមានវត្តមាននៃអង្គពិធីទាំងមូលជាទីមេត្រីជួនរួមជាតិជាទីស្រឡាញ់ដ៏ជ្រាលជ្រៅថ្ងៃនេះខ្ញុំព្រះករុណាខ្ញុំមានហឫទ័យសោមនស្សរីករាយជាអណេកដោយបានចូលរួមជាព្រះរាជាធិបតីក្នុងព្រះរាជាពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញដ៏ល្អវិចិត្រជាសមិទ្ធផលថ្មីមួយបន្ថែមទៀតរបស់ប្រជាជាតិខ្មែរយើងកាលពីឆ្នាំ2023កន្លងទៅព្រះរាជាណាចក្រកម្ពុជានៃយើងបានប្រារព្ធពិធីអបអរសាទរខួប30ឆ្នាំដ៏អធិកអធមជាប្រវត្តិសាស្ត្រនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញហើយនៅថ្ងៃនេះត្រូវជាខួប31ឆ្នាំដែលប្រជាជាតិយើងកំពុងប្រារព្ធព្រះរាជាពិធីសម្ពោធវិមានរដ្ឋធម្មនុញ្ញដែលជាការបង្ហាញឲ្យឃើញថាប្រជាជាតិខ្មែរមានឆន្ទៈគោរពការពារលើកដំកើងនិងប្រតិបត្តិតាមរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិយើងខ្ញុំព្រះករុណាខ្ញុំសូមថ្លែងអំណរគុណចំពោះឯកឧត្តមកតនីតិកោសលបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញដែលបានធ្វើរបាយការណ៍ប្រកបដោយខ្លឹមសារដ៏មានសារៈសំខាន់អំពីទស្សនវិជ្ជានិងដំណើរការស្ថាបនាវិមានរដ្ឋធម្មនុញ្ញដែលជាបូជនីយដ្ឋានតំណាងរដ្ឋធម្មនុញ្ញនៃជាតិយើងជាសច្ចធម៌មិនអាចប្រកែកបានរយៈពេលជាង30ឆ្នាំនៃការអនុវត្តរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាមានសុខសន្តិភាពនិងឯកភាពជាតិអាស្រ័យដោយមាននយោបាយឈ្នះឈ្នះដែលត្រូវបានដាក់ចេញនិងដឹកនាំអនុវត្តផ្ទាល់ប្រកបដោយភាពប៉ិនប្រសប់ឈ្លាសវៃដ៏ឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យសម្រេចសមិទ្ធផលដ៏ធំធេងក្នុងការការពារជាតិសាសនាព្រះមហាក្សត្រនិងការពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យថ្លៃថ្លានិងអរិយធម៌អង្គរដ៏បវរកសាងប្រទេសជាតិទៅជាកោះសន្តិភាពឡើងវិញផ្អែកលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សគោរពច្បាប់ធ្វើឲ្យប្រទេសជាតិបានឈានឡើងរីកចម្រើនលូតលាស់សម្បូររុងរឿង
ដូចបច្ចុប្បន្នសមិទ្ធផលធម្មនុញ្ញដ៏ឧត្តុង្គឧត្តមនេះគឺជាមរតករបស់ជាតិដែលកំពុងត្រូវបានថែរក្សានិងបន្តអភិវឌ្ឍប្រកបដោយភាពអង់អាចស្វាហាប់ដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក្នុងការបច្ចុប្បន្នដើម្បីបន្តដឹកនាំកម្ពុជាឲ្យកាន់តែមានការអភិវឌ្ឍក្លាយជាអរិយប្រទេសសមិទ្ធផលធម្មនុញ្ញដ៏ត្រជាក់ត្រជង់សម្រេចបានយ៉ាងដូច្នេះខ្ញុំព្រះករុណាខ្ញុំសំណូមពរសូមប្រជាជាតិខ្មែរទាំងមូលតាំងចិត្តក្នុងសមតិធិប្រកាន់យកជានិច្ចនិរន្តរ៍នៅស្មារតីយើងប្រជារាស្ត្រខ្មែររួបរួមគ្នាថែរក្សាការពារគោរពខ្ជាប់ខ្ជួនរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ប្រទេសជានិមិត្តរូបនៃគុណតម្លៃទំនើបរួមផ្សំបុរាណជាការសន្យាចំពោះអនាគតរុងរឿងនៃប្រជាជាតិយើងសម្ដេចឯកឧត្តមលោកជំទាវលោកស្រីនិងបងប្អូនជនរួមជាតិជាទីមេត្រីអាស្រ័យដោយរដ្ឋធម្មនុញ្ញឆ្នាំ1993មានអត្ថភាពនិងស្ថិរភាពជាង3ទសវត្សរ៍ជារយៈពេលមួយវែងក្នុងប្រវត្តិរដ្ឋធម្មនុញ្ញនិងដោយបច្ចុប្បន្នព្រះរាជាណាចក្រកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍធានាបានភាពរឹងមាំនៃរដ្ឋធម្មនុញ្ញដូច្នេះជាពេលវេលាសមស្របដែលត្រូវមានវិមានរដ្ឋធម្មនុញ្ញសម្រាប់ឲ្យខេមរៈជនក្នុងពេលបច្ចុប្បន្ននិងតទៅអនាគតដឹងនូវគុណបំណាច់របស់ឥសរជនស្នេហាជាតិជាស្ថាបនិកនិងជាប្រតិបត្តិករនៃច្បាប់កំពូលមួយនេះនិងសូមគោរពចងចាំអំពីក្រមសីលធម៌និងច្បាប់នានានៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមគោរពចំពោះវិញ្ញាណខន្ធរបស់ឥសរជនដែលបានខិតខំរួបរួមគ្នាយ៉ាងស្វិតស្វាញកសាងរដ្ឋធម្មនុញ្ញចាប់ពីឆ្នាំ1993មកហើយដែលបានទទួលមរណភាពទៅកាន់លោកខាងមុខសូមវិញ្ញាណខន្ធឥសរជនទាំងនោះបានប្រកបដោយសុគតិភពកុំបីឃ្លាតឃ្លានឡើយខ្ញុំព្រះករុណាខ្ញុំពិតជាមានហឫទ័យរំភើបជាអណែកពេលបានឃើញវាមានរដ្ឋធម្មនុញ្ញត្រូវបានស្ថាបនារួចរាល់ជាស្ថាពរក្នុងទម្រង់សិល្បៈស្ថាបត្យកម្មដ៏ល្អវិចិត្របែបនេះផ្អែកតាមខ្លឹមសារនៃរបាយការណ៍របស់ឯកឧត្តមគតិនីតិកោសលបណ្ឌិតប្រធានក្រុមប្រឹក្សាធម្មនុញ្ញយើងអាចសន្និដ្ឋានបានថាវាមានរដ្ឋធម្មនុញ្ញគឺជានីតិបុជនីយដ្ឋានដ៏ពិសិដ្ឋតំណាងឲ្យនិមិត្តរូបនីតិរដ្ឋដែលមានរដ្ឋធម្មនុញ្ញជាកំពូលនៃច្បាប់ផងទាំងឡាយនៅព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំព្រះករុណាខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីជាប្រមុខដឹកនាំបានឧបត្ថម្ភគាំទ្រដល់កិច្ចកសាងវិមាននេះរហូតសម្រេចជាស្ថាពរខ្ញុំព្រះករុណាខ្ញុំសូមកោតសរសើរនិងថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះឯកឧត្តមគតិនីតិកោសលបណ្ឌិតប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាអ្នកផ្ដួចផ្ដើមគំនិតបង្កើតទស្សនវិទាន
និងដឹកនាំការកសាងវិមានរដ្ឋធម្មនុញ្ញដ៏ពិសិដ្ឋនេះឡើងនៅលើទីតាំងប្រកបដោយជាយៈភូមិដែលជាសំណងបេតិកភណ្ឌជាតិដ៏វិសេសវិសាលនេះបានបង្ហាញឲ្យឃើញអំពីតំណភ្ជាប់មោទនភាពបច្ចុប្បន្នទៅនឹងអតីតកាលដ៏ថ្កុំថ្កើងរុងរឿងរបស់ប្រជាជាតិខ្មែរដែលធ្លាប់មានអរិយធម៌ដ៏ឧត្តុង្គឧត្តមកិត្តិយានុភាពដ៏ខ្ពង់ខ្ពស់តាំងពីបុរាណកាលរៀងមកសូមកោតសរសើរបណ្ឌិតជាស្ថាបត្យករនិទេសបញ្ញវន្តវរៈសិល្បករនិងក្រុមជាងគ្រប់ផ្នែកទាំងឡាយដែលបានរួមចំណែកក្នុងដំណើរការកសាងវិមានរដ្ឋធម្មនុញ្ញនេះរហូតទទួលបានសមិទ្ធផលដ៏ល្អស្កឹមស្កៃនេះឡើងជាទីបញ្ចប់ខ្ញុំសូមជូនពរជូនសម្តេចឯកឧត្តមលោកជំទាវលោកស្រីនិងបងប្អូនជនរួមជាតិនៅទូទាំងព្រះរាជាណាចក្រកម្ពុជាសូមបានប្រកបដោយព្រះពុទ្ធពរគ្រប់ប្រការជានិច្ចនិរន្តរ៍តទៅសូមអរព្រគុណនិងសូមអរគុណ។